ចឹងហើយបានតែបានតែទៅពួកម៉ែចឹងឡោពួកម៉ែអូមកគ្នានេះមកតលែងមកគ្នាមកវ៉ាចិត្តអើហ្នឹងហើយត្រឡាយអើអូមកលឿនមកចឹងបាយបាយបាយអូយខានម៉ែណាអើវាធំមកចែកស្គមវាអត់ស្គមដល់ម៉ែអើវាទេដល់ចុយណាបងវាស្គមមិនអស់ទេម៉ាអាឡាគិតមែនឡាចង់បាយវាយាយបាយឥឡូវមានទេបងយកទៅធំអីនេះមកណាចាំគិតដាក់ពុំម៉ាហ្មងបាក់មួយហ្នឹងហើយដាក់ពុំម៉ាច្បាស់ហើយដាក់បាទហើយដាក់ទៅអាណាយកពូម៉ាយកសំសាពូម៉ាអញដាក់ទៅដាក់ទៅអញចង់ដឹងមែនអឺហើយណាអញ